សួស្តី ថ្ងៃនេះយើងត្រឡប់មកនិយាយអំពី reference number លេខគោលលេខគោលវាជាឫសគល់នៃការគណនាលឿនលេខគោលនៅពេលនេះគឺយើងនិយាយអំពីលេខ10ណាលេខ10យើងបានចេះវិធីគណនាលឿនហើយចំពោះលេខ7គុណនឹងលេខ8ឥឡូវយើងមើលពីការគណនាដោយប្រើលេខគោលវិញគឺលេខគោល10របស់យើងណានេះយើងមើលថាតើលេខ7ខ្វះប៉ុន្មានបាន10គឺខ្វះ3វិញចឹងឯងហើយលេខ8គឺខ្វះ2អញ្ចឹងវិធីដែលយើងធ្វើគឺស្តៀងមុនណាគឺយើងយក8ដល់3គឺស្មើនឹង5ព្រោះហើយយើងយក5នេះយកមកគុណជាមួយនឹង10អញ្ចឹងយើងយក5គុណជាមួយនឹង10យើងបានលេខ50អញ្ចឹងអញ្ចឹងយើងមិនមែនសេតលេខ5ទៅទេនេះទេគឺយើងសេលេខ50នៅទីនេះបន្ទាប់មកទៀតគឺយើងយក3ដល់3គុណជាមួយនឹង12យើងដក3គុណជាមួយដក2គឺយើងបានបូក6អញ្ចឹង50បូកជាមួយនឹង6គឺបាន56គឺវាដូចគ្នាទៅនឹងវិធីកាត់ដែលយើងធ្វើលើកមុនដែរលើកមុនយើងធ្វើគឺលំនាំដូចគ្នាប៉ុន្តែយើងអត់ប្រសេអញ្ចឹងគឺយើងធ្វើកាត់តែម្ដងគឺយើងធ្វើកាត់ថា8ដក3នេះគឺយើងប្រសេលេខ5បន្ទាប់មកគឺ3គុណ2គឺលេខ6យើងនឹងសេលេខ6យកតែម្ដងគឺ56ហើយនេះបានជាយើងមកមើលអាវិធីលេខគោលដ៏សាមញ្ញនេះទៅវិញវាប្រកបជាមានប្រយោជន៍ណាមួយឯងអញ្ចឹងនៅក្នុងចំណុចនេះខ្ញុំចង់បង្ហាញថាវិធីមុនដែលយើងធ្វើកាត់គឺវាមិនអាចដោះស្រាយទាក់ទងនឹងការគណនាលេខខាងក្រោមនេះឧទាហរណ៍6គុណនឹង7អញ្ចឹងបើសិនជាយើងធ្វើតាមវិធីរបស់យើងគឺនេះគឺខ្វះ4អញ្ចឹងខ្វះ4នឹង10នេះខ្វះ3បាន10អញ្ចឹងយើងដកមក7ដក3គឺបាន7ដក4គឺបាន3ហើយ4គុណនឹង3គឺ12អញ្ចឹងចេញមកកន្លែងនេះគឺអត់ត្រឹមត្រូវទេអញ្ចឹងគឺយើងត្រូវប្រើវិធីលេខគោលឥឡូវយើងមើលតើតើនឹងការធ្វើនេះតាមវិធីលេខគោល reference number របស់យើង reference គឺលេខ10គោល10អញ្ចឹង6គឺខ្វះ4ទៀតអញ្ចឹងហ៎4គឺសេដក4ហើយ7គឺខ្វះ3អញ្ចឹងយើងសេដក3អញ្ចឹង7ដកឲ្យ4គឺស្មើនឹង3 3គុណនឹង10គឺ30អញ្ចឹងសេដលេខ30ហើយដក4គុណជាមួយនឹងដក3គឺស្មើនឹង12បូកឲ្យ12ហើយយើងបូកលេខនេះមកគឺយើងបាន012 2 3បូក1គឺ4អញ្ចឹងចម្លើយរបស់វាគឺ42នេះគឺត្រឹមត្រូវអញ្ចឹងមើលតើតើនឹងការដែលយើងគណនានេះម្ដងទៀតរួចហើយមកធ្វើនៅប្រាក់ទីទាំងអស់នេះយើងមានប្រាក់ទីចំនួន6ធ្វើឲ្យបានចម្លើយមកហើយ comment ចម្លើយនៅខាងក្រោមបងការអនុវត្តនេះនឹងជួយយើងឲ្យគិតទាក់ទងការគណនានេះបានត្រឹមត្រូវហើយបានលឿននៅពេលដែលយើងអនុវត្តឲ្យបានទាំងអស់នេះមកគឺយើងនឹងមានភាពរិះភ្លេចច្រើនជាងមុនហើយបាទ complete អនុវត្តទាំងអស់គ្នាណា